មើលអ៊ីរ៉ង់នេះចលនាកាយវិការក៏ដូចស្វាហាប់ខ្លាំងណាស់បាទ ចាំមើលតស៊ូជាមួយឡៅចិត្រាបាន3ទឹកឬក៏ទឹកណា បបពិសោធន៍ត្រឹមតែ2ទៅ10ដងទេបាទ បង្គោលខៀវបាទ រត់ឆ្លេឆ្លាអញ្ចឹង អេធាក់ជើងឆ្វេងអ៊ីរ៉ង់បាទ អ៊ីរ៉ង់ចូលមកស្វាគមន៍ដោយចុងជើងឆ្វេង ទាត់ជើងស្ដាប់លើកញ្ចក់ មួយជើងឆ្វេងទៀត មួយដៃចត្រា ចត្រាណែវត្តមកស្មងដៃពីរជាប់ទៀត អ៊ីរ៉ង់ជើងស្ដាប់ អ៊ីរ៉ង់វត្តម្ដាយទៅយោយពីរក្បាច់ធ្វើដំណើរគ្នាមិនបាទ សរសើរមិនបានណែ លូកែរបស់ចត្រាក្តៅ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 វីវីបាទ តទៀតអើយក្តៅទៅជានេះក្លុប មួយដៃចត្រា មួយជើងចត្រាបាទ អ៊ីរ៉ង់នេះបទពិសោធន៍12ដងទេបែអូបងប្អូនអើយ 12ដងវាយជាមួយ131ដងបាទ ចាំមើលមើលឲ្យស្បៃឬក៏ឲ្យសាច់មាន់បាទ ឲ្យស្បៃឬក៏ឲ្យសាច់គោ ចាំមើលមើលទៅទៀត យើងតស៊ូចត្រាពីរក្បាច់បាញ់ដំណើរគ្នា ពីរតួពីរតួអត់ហ៊ានចូលរៀងខ្លួនបាទ ពឈឺរៀងខ្លួនមកប្រាវបីបងប្អូនអើយ ចង់ដាច់គីឡូ ចត្រាក៏លឿន អ៊ីរ៉ង់ក៏លឿន ចូលទៀតឆ្វេង ទាត់ជើងស្ដាំរបស់អ៊ីរ៉ង់យោកែទៅមួយស្ដាំ ទាត់ជើងស្ដាំរបស់អ៊ីរ៉ង់ អូយកាច់កាច់រស់កាច់កាច់នេះក៏ដាប់ដៃ ទាត់ឆ្វេងរបស់អ៊ីរ៉ង់ ចាំឈ្មោះទុកបងប្អូន ថ្ងៃក្រោយជ័យមកទៀតណែ 70គីឡូក្រាមអត់ខ្វះគូអី មួយដៃទាត់ជើងឆ្វេងអ៊ីរ៉ង់អត់ទេបាទ ត្រឹមតែចលោចោលឡើយ ចត្រាមកលើកនេះប្រយ័ត្នប្រយែងណា មើលស្រាលគូប្រកួត12ដងអត់បានទេអាបើបាទ កុំប្រហែសយើង131ដងគ្រាន់តែទទួលរលេងទេ កុំប្រហែសរកវិធីរកក្បាច់ចូលនេះ ដៃស្ដាំរបស់អ៊ីរ៉ង់ ចិត្តត្រាចាប់កែងឆ្វេង កែងស្ដាំអជាត្រីបាទ ចិត្តត្រាលេងទៅវិញជង្គង់បាទ ជង្គង់ជង្គង់អ៊ីរ៉ង់ឯមិនអត់ទេបាទ បតែបន្តព្រាលបូត ចិត្តត្រាទាត់ជើងឆ្វេងឡៅ ចត្រានេះមិនចោលក្បាច់ក្បួនរបស់គាត់ទេបាទ គឺឃុំជាប់អង្គឆ្វេង ធាក់ជើងស្ដាប់មួយសែន ចត្រាអាញាកដាលឲ្យដាក់ថែមមួយជើងខាងក្រោម វាយលើបញ្ចូលទាត់ក្រោម មើលអស់ប្រមាណ ទាត់ជើងត្រឹមរបស់ដេណែ អូយអត់ចោលក្បាច់ក្បួនគាត់មែន អ៊ីរ៉ង់បាទ មិនជើងដៃអេនេះដូរជើងអត់ទេបាទ លើចត្រាឃុំជាប់ ប្រយ័ត្នប្រយែងណា អត់ទេ ទាត់ជើងស្ដាំរបស់អ៊ីរ៉ង់មួយទៀត ស៊ូមើចត្រាប្រយ័ត្នលើក្រោម ទាត់ឆ្វេងខាងក្រោម អ៊ីរ៉ង់ចូលទាត់ជើងស្ដាំខាងលើ មួយដៃស្ដាំខាងត្រង់ ទាត់ជើងឆ្វេងទៀតរបស់អ៊ីរ៉ង់ អូយអូយស្រាវជំនួសមកហើយ មួយជើងឆ្វេងបាទ លើចត្រាស្រាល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  មួយជើងឆ្វេងអ៊ីរ៉ង់ អ៊ីរ៉ង់នេះចាំមកទាត់ឲ្យថែមបាទ ចាំមកដាល់ឲ្យថែម ទាត់ថែមដាល់ថែមតទៀតបាទ ចត្រាប្រយ័ត្នណា មិនមើលស្រាលគុំគួត ជើងឆ្វេងខាងក្រោម មើលលើទាត់ក្រោម មើលក្រោមបាទ វាយលើវាយលើក្រោមឆ្វេងស្ដាំតាមបច្ចេកទេសរៀងខ្លួនបាទ ទាត់ជើងឆ្វេងរបស់អ៊ីរ៉ង់មួយហេបាទ ធាក់ទៀតចាប់ទឹកហើយ ចាប់ទឹកទី1ទី2 បង្គោលក្រហមឡៅចិត្រា បង្គោលខៀវសាមីម៉ាមូឌី ខ្ញុំហៅថាសាមីដើម្បីគេហៅ ឆ្វេងស្ដាំចូលទាត់មួយទៀតរបស់សាមី អើយចិត្រាទាញមកសិន ទាញមកសិន ទាញផ្កាយទាញផ្កាយ សកត់កសកត់កកាច់បំបាក់យកទៅតែម្ដង កាច់បាយមិនបាក់បាត់តែមិនបាក់យ៉ាងណា ចាប់ទៀតរបស់យយសាមីលេចទៅលេចមកទៅហឹងតែម្ដង មកទៅហឹងតែម្ដង ទាត់ក្រោមពីសាមី យត្រាបន្តតបសាមីឆ្កឹះក្រោម ប្រុងធាក់ថែម ប្រុងធាក់ថែម ដាក់ថយសិន ចត្រាគោះក្រោម ផ្ទះលើផ្ទះលើហើយបាត់ហើយចូលពេញមួយចំហរបស់ចត្រា សាមីចាប់ប្រជុំ ចត្រាចាប់ដែរ ប្រហែលខ្លួនប្រជុំ អូយពេញលោដល់វិញវិញ តែសាមីចំហរបស់គាត់នឹងមួមែនទេ សាមីម៉ាមូឌីនឹងចំហមកចត្រាសេរី សាមីទាត់បាត់កងពេញមួយទៀតហើយ បេះចុងច្បោបេះចុងច្បោតាមថាអូយចាប់ជើងចាប់ជើងតែអំបញ្ញមិញនេះក៏បេះចុងច្បោដែរពីសាមីទៅលើចត្រា យត្រាទាត់ក្រោមផ្ទះលើបឆោតបឆោតយកដៃទល់មុខតិច ស្ដាប់ជួយបាំងស្រុតក្រឹបត្រឡប់ខ្លួនមកជួបងើបមកវិញ ងើបមកវិញលៃកែងបបចត្រាលៃកែងបណ្ដៃបាំងដួលម្ដងទៀតហើយ អ្នកបដលរងចូលទៀតបាត់កែងឆ្វេងរបស់សាមី ចូលឆ្វេងកែងបកសបមកវិញពីសាមី ចត្រាចូលទៀតបាត់ឆ្វេងកែងឆ្វេងកែងកែងស្ដាប់វត្តអត់ចេញវត្តអត់ចេញ សាមីចាប់សាមីចាប់ជាប់ដៃចាប់ជាប់ដៃជាប់ដៃហើយសកុញខ្លួនតិចសកត់កអញ្ញាកណ្ដាលបំផាយសិន អូយស្រៀមស្រៀមណាស់ស្រៀមណាស់ សាមីចូលគៀវាយពីដៃទាត់មកជើងទៅលើចត្រា 3ស្នៀត3ស្នៀតរវាមួយទៀត ស្នៀតទី4 ស្នៀតទី4 ចត្រាថយតាមដំណើរថយតាមដំណើរហើយ នៅមាននៅមានផ្លែលេខទៀតរិយាដា សាមីនៅហ៊ានទៀតទេ ទាត់ក្រោមក្រោម ចត្រាស្បត់បាត់ឆ្វេងប្រឡោះខំប្រឡោះខំចូលស្ទុះ ស្ទុះចូលមិនដែរស្ទុះគិតដែរស្ទុះគិតដែរខ្លៃលោចូលប្លង់ឆ្វេងរបស់ចន្ទ្រាចន្ទ្រាប្លង់ឆ្វេងគាត់ច្បាស់គាត់ឆ្វេងកងបារ៉ាកងបារ៉ាបាត់ឆ្វេងវែងវែងមួយតាមបាត់ស្ដាប់ទាត់ស្ដាប់បាត់ឆ្វេងថែមទៀតអូយឆ្កឹះជើងបំផានរយសាមីបំបាត់94ទៅគ្រៀងទឹកនេះសាមីដួលច្រើនទឹកនេះសាមីដួលច្រើនតែជំហររបស់គាត់នៅមាំល្អមាំល្អចន្ទ្រាកំពុងត្រេប្លង់ឆ្វេងទាត់មកជើងកងបារ៉ាធាក់មកជើងចាប់ជើងមកកែអូយលផុតលផុតទាំងស្រាវទាត់ឆ្វេងពីចន្ទ្រាអាយ៉ាអាយ៉ាសាមីចាប់ចោលអូយចូលបាយធំទឹកបាយធំទឹកឯនេះវិញខាងលើតាតាខាងក្រោមប្រហោងក្នុងបាទទាត់មកជើងធាក់មកជើងអាយ៉ាកណ្ដាលចាប់រាប់សាមីគួរក្បាលចាប់ទឹកទី2 ញ៉ាកណ្ដាលឲ្យវាយហើយបាទប៉ះដៃគ្នាជាទឹកចុងក្រោយបង្គោលក្រហមអ្នកកំពុងស្ពឺអាយយកាយបុកសុកស្លាប់មួយល្អណាស់ចេះក្បាច់យើងទៀតលោកម្ចាស់ថ្លៃអើមួយដៃរបស់ចត្រាអ៊ីរ៉ង់ចូលអោបកាចក្រៀកទេឬកាយឆ្វេងរបស់ចត្រាអាយយអេអាយកន្លែងខ្លួនអាចង់កន្លែងខ្លួនអើចាប់ជើងមួយជើងឆ្វេងរបស់ចត្រាអ្នកកំពុងស្ពឺណែរៀនក្បាច់តទៅវិញទៀតបាទចេះដែរតើមិនអត់ចេះណាបណ្ដាមិនបានប្រើបើមិនសូវបានប្រើអ៊ីរ៉ង់ចូលទៀតមួយជើងស្ដាំរបស់អ៊ីរ៉ង់ល្អណាស់បាទអ្នកទាំងពីរកម្ពស់កម្ពស់មួយដៃឆ្វេងចត្រាវាយជិតទីកៃឆ្វេងបាទចត្រាតស៊ូអាទៀតអានេះបបុកកៃស្ដាំគេហៅថាបបុកកបល់ចូលសិនចូលទៀតមួយជើងឆ្វេងរបស់អ៊ីរ៉ង់ដកមួយជើងឆ្វេងរបស់លៃចត្រាបាទចត្រាលូកដៃស្ដាំអ៊ីរ៉ង់ដកថយដកថយមួយដៃឆ្វេងទៀតបាទរបស់ចត្រាអ៊ីរ៉ង់វាយស្ដាំទាត់ជើងឆ្វេងបាទអត់មានស្ងាត់ទេអត់មានស្ងាត់ទេបាទអត់ស្ងាត់ទេសងវៀននេះគាត់ពីជើងឆ្វេងចត្រាតរៀនចត្រាមួយដៃឆ្វេងវ៉ាវញាក់សាច់មួយជើងរបស់អ៊ីរ៉ង់មួយដៃឆ្វេងអ៊ីរ៉ង់ចាប់គ្រាចត្រាគ្រាកកជាប់ទាញទៅនឹងខ្សែពួរជង្គង់វ៉ាវណែហាបាទនេះសិលធម៌និងវិន័យរបស់កីឡាវាយហើយសុំទោសបាទវាយហើយសុំទោសកីឡាវាមិនដឹងទាត់ឆ្វេងរបស់ចត្រាចត្រាគុំទេអូយអត់ចោលក្បាច់មែនអត់ចោលស្នៀតមែនស្នៀតរបស់គាត់តែប្រហែសតួសាច់ជើងក្រោមរយអារម្មណ៍ចង់អស់ខ្យល់ចង់អស់ខ្យល់ចលោមួយសិនបាទចត្រាលូកស្ដាំចត្រាធ្វើបង្ើយបាទនៅកម្លាំងពេញបឹបបាទកម្លាំងពេញបឹបទាត់ជើងស្ដាំរបស់អារម្មណ៍មួយដៃឆ្វេងបាទចត្រាអារម្មណ៍ចូលលូកស្ដាំបាទនេះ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 ប្រើផ្នែកអូយយកដៃកន្ទាស់សិនអើសល់1នាទីចុងទឹក1នាទីចុងទឹកមួយជង្គង់ឆ្វេងវ៉ាវចូលរូបមន្តស្អើយចូលរូបមន្តវឹកហាត់របស់ចត្រាមួយកាយឆ្វេងមួយទៀតជង្គង់ឬក៏កែងអូយអ៊ីរ៉ង់បាក់មួយកណ្ដាប់ដៃស្ដាំអ៊ីរ៉ង់មួយជើងស្ដាំអ៊ីរ៉ង់អូយលេយ៉ាងនេះយ៉ាងនេះបងប្អូនអើយបើមិនហូរស្ដាយក្រោយបើមិនបានមើលកាន់តែស្ដាយអៀតមួយជើងឆ្វេងឆ្ងាញ់លឺក្រោមអត់មានស្នាមបែកបែកប៉ុណ្ណឹងទេអត់មានស្នាមបែកវាយឡើងចង់ទក់កែងទក់កណ្ដាប់ដៃហើយអ៊ីរ៉ង់ក៏លើកជើងមួយដៃឆ្វេងចត្រាចលោអត់វាយបាទរកវិធីធ្វើម៉េចរត់សិនឲ្យដល់ទឹករកវិធីរត់ធ្វើម៉េចឲ្យចាំវាយជួខ្ទាស់ដៃសិនខ្ទាស់ដៃសិនធ្វើម៉េចចត្រាលើកជង្គង់មួយកែងអូយវ៉ាវអស្ចារ្យល្បិចទៀតហើយកែងសងវិញយីរៀនក្បាច់ចាមចប់ទឹកទី3 វ៉ាវអស្ចារ្យណាស់សូមសម្លេងអបអរសាទរមួយបងប្អូនជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម The Red Corner from Cambodia ឡៅចត្រា។